ីស្នេហានិងនិក្រលិតសូមអ្នកបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកគ្រូឈុនលេងព្រមទាំងភរិយាស្ដីអំពីខ្ញុំបានកើតលើកទី2ហើយសូមអ្នកត្រង់ត្រាប់ស្ដាប់ដើម្បីដកស្រង់ជាមេរៀនសម្រាប់ជីវិតដែលមានសូរសៀងដើមដូចតទៅយើងមកដកដង្ហើមធំ1 2 3ឲ្យដឹងដង្ហើមចូលឲ្យដឹងដង្ហើមចេញអីដឹងទី2នាងរកមើលអ្នកដែលកំពុងតែច្បុកច្បល់ហ្នឹងគាត់ថាអ្នកណាច្បុកច្បល់ក្នុងខ្លួនឯងហ្នឹងអ្នកណាហ្នឹងបាទគាត់ថាថាប់ហ្នឹងចេញអស់លីងចេញអស់លីងមកដូចជាបរោះម្នាក់ដេញទៅក្នុងព្រៃហ្នឹងចឹងដូចជាបរោះម្នាក់ដេញដេកអូតែលរមើលខ្ញុំហ្នឹងចឹងហ្នឹងអានឹងជាចម្លើយឥឡូវខ្ញុំញុំឲ្យតេសមួយទៀតចង់ឲ្យដឹងច្បាស់ថានាងចាចាបាទឥឡូវឧបមាថានាងចេញទៅក្រៅឬមួយក៏នាងនៅធ្វើការធម្មតាហើយពេលនោះស្រាប់តែមានហេតុភេទមួយកើតឡើងឧបមាថាមាននាងដាក់លុយនៅក្នុងធនាគារហើយស្រាប់ពេលនោះគឺថានាងស៊ីការប្រាក់រាល់ខែណាសិកាប្រាក់រាល់ខែដូច្នេះវាបានការរាល់ខែហ្នឹងប៉ុន្តែស្រាប់តាក្នុងខែហ្នឹងអាការប្រាក់ហ្នឹងចុះវុតមកពីមុនបាន 15% អីចឹងស្រាប់តែចុះមកនៅត្រឹមតា 8% ដូច្នេះនាងខាតសម្បើមណាបើលុយនៅក្នុងហ្នឹងចាគឺថាខាតកាន់តែច្រើនពេលដែលឮដំណឹងមកពុបរន្ធត់ហ្មងក្នុងខ្លួនអូញាប់ញ័រក្នុងខ្លួនអឺអញគិតទៅដកលុយខ្លះអីក្របៀមមិនអូគឺថាច្បុកច្បល់ក្នុងខ្លួនភ្លាមពេលនឹងភ័យព្រួយនឹងមកដល់ឥឡូវមានធ្វើមិនបាទក្នុងស្ថានភាពបែបហ្នឹងក្នុងស្ថានភាពបែបហ្នឹងបើតាមខ្ញុំពីមុនមិនហើយដឹងតើស្ទុះទៅទៅនាគីហ៎បាទបាទប៉ុន្តែដល់ពេលបានស្ដាប់លោកគ្រូអញ្ចឹងទៅអឺមានតាស្ងប់អារម្មណ៍សិនហាងទៅនឹងគិតហោមើលថាមូលហេតុអីបានជាការប្រាក់នឹងវាចោលអីចឹងណាកុំឲ្យចិត្តច្បោកច្បល់ពួកអីគិតថាប្រហែលជាវាខ្វះតិចនិចអីមួយដែរបានធ្វើការប្រាក់នឹងចំអប់អីចឹងណាលោកគ្រូតែនាងអត់ទាន់យកបច្ចេកទេសខ្ញុំទៅប្រើទេគឺថាសំខាន់យើងត្រូវរំដោះខ្លួនយើងចេញអំពីភាពចុះភ័យខ្លាចហ្នឹងសិនតើរំដោះរបៀបម៉េចរំដោះរកមើលចិត្តមួយណាដែលរន្ធត់ល្អដែលរន្ធត់ហ្នឹងនៅក្នុងសោកអើនៅក្នុងខ្លួនសោកភៀនហ្នឹងចិត្តមួយណាដែលរន្ធត់ហ្នឹងល្អណាស់អាហ្នឹងចំណុចកំពូលហើយខាន់ចប់ណាស់នាងណាទៅរកគ្រាន់តែរកឃើញគ្រាន់តែរកមើលខាន់ចប់ហ្មងអត់ចាំបាច់ធ្វើអីទេបាទអត់ចាំបាច់ធ្វើអីបាទតែរឿងក្មួយហ្នឹងក្មួយត្រូវដាក់ពាក្យមួយទៀតថែមមួយទៀតដើម្បីឲ្យល្អមែនទែនទី1ដកដង្ហើមទី2ទទួលយកស្ថានភាពជាក់ស្ដែងណាទទួលយកចាំបាទទោះខាតទោះចំណាញ់ទោះអីទទួលយកវាស្ងប់ហើយណាហើយថែមមនុស្សរមមើលអ្នកកំពុងតែមានបញ្ហាហ្នឹងរមមើលហ្នឹងគ្រាន់តែថាអូសុភាសុភាភ័យនេះសុភាកើតទុកនេះសុភាព្រួយបារម្ភនេះឥឡូវមួយណាអ្នកណាដែលព្រួយបារម្ភនៅក្នុងខ្លួនអាត្មាឯងហ្នឹង
គាន់តែថាតែប៉ុណ្្នឹងខាត់ចប់នាងមិនបាច់នេះរំសាយបាទរំសាយភ្លាមហើយមិនមែនឲ្យនាងនៅស្ងៀមទេពេលដែលរំសាយហ្នឹងចិត្តវាស្ងប់ហើយបញ្ញាសកលចូលមកក្មួយហើយចូលមកហើយគឺថាពេលហ្នឹងចិត្តវាថ្លាពេលដែលយើងស្ងប់ចិត្តវាថ្លាដល់ចិត្តវាថ្លាពេលហ្នឹងឯងនាងអាចនឹងដោះស្រាយបញ្ហាបានល្អអីអញទៅធនីគារត្រូវទៅសួរនាំអំពីហេតុផលហ្នឹងចេះមួយចុះមួយអត់មានរឿងកំហឹងអត់មានរឿងភ័យអត់មានរឿងអីគឺថាទៅធ្វើដោយស្ងប់ស្ងៀមហើយដោយមានបញ្ញាតែម្ដងឃើញទេចាចាលោកគ្រូបាទថ្ងៃហ្នឹងខ្ញុំយល់ហើយបាទនាងមានសំណួរអីទៀតទេអឺចាលោកគ្រូអឺខ្ញុំចង់សួរមួយថាពេលដែលយើងខំអីអញ្ចឹងណាមិនគួរអឺយើងគ្រប់គ្រងអារម្មណ៍ហ្នឹងវាអត់បានអីអញ្ចឹងលោកគ្រូបាទបាទអឺបាទនាងអាចទៅខុសសំណួរហ្នឹងឲ្យវែងតិចទៀតបានទេចាអញ្ចឹងដូចថាពេលដែលខឹងអញ្ចឹងដំបងហ្នឹងគ្រប់គ្រងអារម្មណ៍ហ្នឹងអត់បានទេដូចអារម្មណ៍មួយចង់ថាចង់គ្រត់ចាញ់ពីផ្ទះអារម្មណ៍មួយទៀតថាចង់លេបថ្នាំឲ្យស្លាប់ភ្លាមភ្លាមហ្មងដូចនិយាយមកទៅថាដូចចិត្តដាច់អត់គិតពីអីហ្មងដូចគិតតែបានស្លាប់ទៅអឺថប់ទុកអស់ហើយលែងចាំបាច់គិតអីទាំងអស់ហើយព្រោះថ្ងៃនោះនៅនឹងពិបាកពេលខ្លះខ្ញុំគិតអញ្ចឹងទៅពេលដែលខ្ញុំខំពើងភ្លាមប៉ុន្តែដល់ពេលខ្ញុំខំអញ្ចឹងហើយខ្ញុំដកតាខ្ញុំផងដកតាអំវែងវែងហើយខ្ញុំលួងខ្លួនឯងពេលដែលខ្ញុំមិនទាន់ស្គាល់ខ្ញុំលួងខ្លួនឯងថាអូយកុំខំកុំខំស្ងប់អារម្មណ៍ស្ងប់អារម្មណ៍ប៉ុន្តែបានតែមកផ្លែរួចទៅអាចចិត្តខំនឹងវាដូចពូកញ្ជ្រោឡើងមកទៀតអញ្ចឹងថាឡើងដូចណែដល់កកអូយថាប្រវត្តិដកតាអំសុបែដកតាអំវែងវែងនឹងកូនហាងវាអត់មានខ្ចោលដកតាហៅហ្មងលោកគ្រូបាទបាទតើហេតុអីបានជាមានបញ្ហានឹងកើតឡើងបាទចាបញ្ហាទី1គឺនាងមិនទាន់ស្គាល់រកឃើញខ្លួនឯងបាទអានឹងបញ្ហាធំបំផុតគឺនាងរស់នៅតែមួយបន្ទប់គាត់ខ្ញុំនិយាយខាងដើមថាក្នុងខ្លួនមនុស្សហ្នឹងមាន2បន្ទប់គឺបន្ទប់ទី1បន្ទប់ចិត្តបន្ទប់ទី1ទៀតមួយទៀតគឺបន្ទប់មនុស្សពិតប្រកបមនុស្សសកលអ្នកមើលបាទកាលណាហើយបើយើងនៅតែក្នុងបន្ទប់ចិត្តហ្នឹងគឺថានឹងស្ថានភាពនាងដែលកំពុងតែនិយាយហ្នឹងគឺថាទប់ទល់អត់បានទេហើយជួនកាលនៅក្នុងចិត្តហ្នឹងវាមានវិធីមួយដោយលោកគ្រូគូសុភាពតែងតែប្រើគឺថាយកគំនិតទៅទម្លាក់គំនិតបាទដូចនាងនិយាយមិញចឹងណាលួងលោមចិត្តតិចទៅអូអាចិត្តឯងមិនចេះមួយយកមួយលួងលោមវាហាក់ដូចជាយកចាស់យកចោលទៅចាប់ចោលចឹងអាហ្នឹងយកចោលទៅចាប់ចោលមិនគឺថាខ្លួនឯងនឹងជាចោលហើយទៅចាប់អាចោលហ្នឹងទៀតបាទបានប្រឡំភ្នែកបានមកផ្លែតប៉ុន្តែមិនស្ទុះមកត្រឡប់ទៅរឿងដើមកាត់មកទៀតបាទអាហ្នឹងមកពីយើងនៅតែក្នុងចិត្តហ្នឹងតែបើសិនជានាងចាប់ផ្ដើមណែចាប់ផ្ដើមមើលចិត្តខ្លួនឯងចាប់ផ្ដើមសម្គាល់ចិត្តតែអាយ៉ាសុភាពនេះថ្ងៃនេះគេស្ងប់នេះណាអាហ្នឹងគឺមានន័យថានាងចូលទៅក្នុងបន្ទប់មួយទៀតហើយហោះមើលមិនស្ទុះទៀតអូសុភាពគេព្រួយហ្នឹង
បាទអានឹងយើងឈរមើលអញ្ចឹងអូសភាពនឹងគេគិតច្រើនណាពេលនេះអូសភាពនឹងគេមានចេតនាអាក្រក់អីអញ្ចឹងនឹងមើលអញ្ចឹងពេលហ្នឹងនាងបំបាយបន្ទប់ជា2ហើយនាងទៅរស់នៅបន្ទប់មួយទៀតហើយបាទហើយតាណាននៅបន្ទប់មួយទៀតអាបន្ទប់ទី2ហ្នឹងអាចិត្តនឹងអត់មានអំណាចទៅប៉ះវាបានទេបន្ទប់ទី2ហ្នឹងបាទបន្ទប់ទី2ហ្នឹងខ្ពស់ខ្ពស់ផុតហើយវាមានអំណាចលើអាចិត្តហ្នឹងទៀតបន្ទប់ទី2ហ្នឹងឲ្យតែនាងទៅដល់អាហ្នឹងគឺរួចផុតហើយប៉ុន្តែរឿងមួយពេលដែលនាងទៅដល់អាបន្ទប់ទី2ទៅដល់អាអ្នកមើលនឹងហើយឧបមាថាមើលកំហឹងកំហឹងអាលាយបាត់ប៉ុន្តែអាលាយតាមមកស្ទាប់ឯនេះណាបាទកាលណាកំហឹងទុះមកទៀតមើលទៀតអញ្ចឹងវារំលាយមកស្ទាប់ទៀតមានន័យថាធម្មពលកំហឹងឧបមាថាមាន100នៅក្នុងខ្លួនបើនាងមើលម្ដងវានៅតែ99ទេបើមើលពីរដងវានៅតែ8ទេតែបើមើលឡើង10ដង20ដងទៅអានោះចិត្តថយទៅថយទៅយូរយូរទៅនាងคลายទៅជាមនុស្សថ្មីហ្មងគឺមនុស្សផ្លាស់ដងមនុស្សដូចលែងខឹងលែងខឹងលែងអីទៀតណាដោយសារអាធម្មពលខាងក្នុងនឹងវារំលាយដល់យើងមើលនឹងតែម្ដងបាទដូច្នេះខ្ញុំនិយាយសរុបត្រឡប់មកវិញមានវិធី2យ៉ាងដែលអាចរំដោះចិត្តរបស់មួយវិធីទី1ជាវិធីធម្មទេសនាដែលគេតែងទៅពយល់ចិត្តពយល់ចិត្តថាចិត្តឯងខឹងចិត្តឯងកំភៃវាមកពីមូលហេតុនេះមកពីមូលហេតុនោះអានឹងធ្វើបានមកផ្លែណាដូចវែកចោអញ្ចឹងវែកទៅឃើញថ្លាគាត់ទៅដកដៃនោះមកវុបមកវិញបាទពីព្រោះយើងនៅតែក្នុងបន្ទប់ទី1ហ្នឹងបន្ទប់ចិត្តហ្នឹងតែបើសិនជាពេលមួយនោះនាងចាប់ស្គាល់ឥឡូវចាប់មើលចិត្តខ្លួនឯងចាប់អង្គុយមើលចិត្តខ្លួនឯងអានឹងមានន័យថានាងចាប់ផ្ដើមបង្កើតកតុបថ្មីមួយទៀតគឺកតុបមនុស្សសកលនឹងបតុបដែលខ្លួនយើងពិតតាហើយតាណាបង្កើតអាកតុបនឹងបាននាងលែងភ័យទៅអត់មានបញ្ហាអីមកគ្រប់គ្រងនាងបានប៉ុន្តែវាគ្រាន់តែឥឡូវនេះនាងកំពុងតែនិយាយមួយខ្ញុំទៅតែបានតំណឹងនឹង2 3ថ្ងៃនឹងដូច្នេះទៅតែកូនបាទទូចមួយកើតទេបាទអាបន្ទប់អាបន្ទប់នោះទូចស្ទឹងតែមើលមិនឃើញចំណែកឯអាបន្ទប់ចិត្តនោះនាងធំហោអានឹងដូចអាយៈអញ្ចឹងដូច្នេះវាចាំតែចាំតែយើងវាចាំតែវាយយើងកំពេញតែពីថ្ងៃនេះទៅនាងចាប់ផ្ដើមបើនាងមើលចិត្តម្ដងគឺនាងដាក់កូនជ្រូកដាក់លុយក្នុងកូនជ្រូកម្ដងមើលចិត្ត2ដងដាក់លុយកូនជ្រូក2ដងយូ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 តាកូនបាទកតុបតូចហ្នឹងវាធំឡើងធំឡើងធំឡើងហើយកណ្ណាបើវារីកធំមែនទែនអាចិត្តហ្នឹងคล้ายទៅជាសេនាយើងទៅជាអ្នកបម្រើយើងឥឡូវវាច្បាស់យើងណាឥឡូវវាច្បាស់យើងតើវាឲ្យយើងធ្វើអីយើងធ្វើតាមវាឡងទាំងអស់ហ្នឹងប៉ុន្តែឥឡូវនេះជាចាប់ផ្ដើមបកកើតអាបន្ទប់ថ្មីហ្នឹងទៅឲ្យខ្លួនដោយអាសាមើលខ្លួនឯងហ្នឹងឯងអាសាមើលអូសុភាគេពងខឹងអូសុភាគេពងគិតអូសុភាគេកំពុងតែភ័យអូសុភាកណ្ណានាមមើលអញ្ចឹងហើយកុំគិតអីសោះពេលដែលមើលចង់ដោយអត់គិតគូអីទាំងអស់អូអានឹងអាលាយទៅហ្មងបន្ទប់នាងកាន់តែធំឡើងធំឡើងនាងច្បាស់ទៅជាម្ចាស់លើចិត្តនាងណាបាទចាចាំខើនេះខ្ញុំហាងយល់តិចណាលោកគ្រូបាទពេលលោកគ្រូចាយយើងមកដូច
ពេលនិយាយជាមួយលោកគ្រូអញ្ចឹងទៅដូចអាក្តីទុកសោកដូចថាហាក់ដូចថាក្តីទុកសោកពីមុនមកដូចយ៉ាងលែងដងតិចដងតិចវិញមិនទាន់បាននិយាយជាមួយលោកគ្រូឡើងដូចពេញបន្ទប់ហ្នឹងមែនហ្នឹងបន្ទប់ហ្នឹងដូចធំខ្លាំងណាបាទអូថ្ងៃណាក៏ញោមមុខក្រៀមដែរបាទព្រោះបន្ទប់ហ្នឹងវាធំបាទបាទដល់ពេលបាននិយាយជាមួយលោកគ្រូអញ្ចឹងទៅដូចកាត់បន្ថយបន្ទប់ហ្នឹងនៅសតពៈកតាឡើយនេះល្អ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 ដូច្នេះវាលែងថប់ទាំងហើមដូចមុនទៀតហើយព្រោះនាងបើកទ្វារបើកអីចេញមកក្រៅឈរមើលខ្លួនឯងហ្នឹងដូចបើកទ្វារបើកអីហើយឈរមើលចេញទៅក្រៅឈរមានមនុស្សម្នាក់ទៀតឈរមើលសុភាហ្នឹងមកបាទចាបាទលែងនៅក្នុងតួតែចិត្តហ្នឹងលែងនៅឈរជាចិត្តហ្នឹងទៀតបាទចាលែងនៅនេះហើយលែងឃុំចិត្តនៅក្នុងចិត្តទៀតបាទបាទបងថ្ងៃដូចឃុំដូចឃុំនៅក្នុងខ្លួនហ្មងទេបាទត្រឹមត្រូវដូចឃុំខ្លួនឯងនៅក្នុងបន្ទប់ហ្មងទេវាដូចអត់ទុកសោកនោះវាច្រើនពេកទៅដូចឃុំនៅតែក្នុងចិត្តរួចទៅពិបាកប្រាប់គេទៅពេលប្រាប់គេទៅគេអត់យល់តយល់ព្រមតែពិបាកខ្លួនឯងដែរដល់ពេលបងគាត់បញ្ជល់ប្រាប់ទៅថាលោកគ្រូគាត់នៃអីចឹងអប់រំចិត្តល្អអីចឹងខ្ញុំថាខ្ញុំសុំជួបបន្តិចមកខ្ញុំដូចពិបាកក្នុងចិត្តណាអឺដូចគ្រប់គ្រងចិត្តខ្លួនឯងអត់បានដូចធ្វើឲ្យតែខ្លួនឯងពិបាកចិត្តរាល់ថ្ងៃហ្នឹងថ្ងៃណាក៏មុខក្រៀមថ្ងៃណាក៏មុខក្រៀមបើតែគេសួរថាថៃហ្នឹងកើតអីហ្នឹងប្តីថៃពិបាកចិត្តមែនថាអត់ផងប៉ុន្តែដូចជាតែមានអារម្មណ៍ថាកាត់ទុកមិនដឹងកាត់ទុកគ្រឿងអីដល់ពេលឥឡូវបានមកស្ដាប់លោកគ្រូអញ្ចឹងអាពាក្យថាចិត្តតែគិតល្វើល្វាយកើតទុកនៅតែក្នុងចិត្តហ្នឹងដូចរសាយចាញ់ឡើយដូចអស់ពកតាហ្មងលោកគ្រូបាទល្អណាស់ល្អណាស់វាអត់តឹងដូចពីមុនណាល្អណាស់ល្អណាស់ឥឡូវនាងធ្វើតាមខ្ញុំបន្តិចឥឡូវខ្ញុំនាំដើរចូលទៅអាកើតទុកដេញទលាយនឹងជាមួយខ្ញុំមកផ្លែទៅណាបាទចាចាលោកគ្រូធ្វើតាមខ្ញុំបន្តិចខ្ញុំនាំចូលឥឡូវនិយាយខ្លួនឯងថាខ្ញុំឈ្មោះសុភានាងនិយាយអញ្ចឹងទៅខ្ញុំឈ្មោះសោភាបាទហើយខ្ញុំនេះខ្ញុំឈ្មោះសំណុំគេណាយើងនិយាយនាងនិយាយខ្លួនឯងនាងដើរតួនៅក្នុងរូបកាយខ្លួនឯងហ្នឹងណាបើនាងនិយាយថាខ្ញុំឈ្មោះសុភាហ្នឹងគឺមានន័យថាប្រវត្តិរបស់នាងហ្នឹងចូលមកក្នុងហ្នឹងឯងណានាងជាស្ត្រីខ្មែរនាងមានឪពុកមានម្ដាយមានប្រវត្តិធ្លាប់រស់នៅធ្លាប់រស់ស៊ីឬក៏ធ្លាប់ធ្វើអីគឺថារឿងទាំងអស់នៅក្នុងប្រវត្តិរបស់នាងប្រវត្តិរូបរបស់នាងគឺនៅក្នុងកញ្ចក់ឈ្មោះសុភាហ្នឹងយល់ទេហ្នឹងចាចាដូចនាងហាក់ដូចជានាងនៅក្រោមទម្ងន់មួយថាមួយតោនអញ្ចឹងចុះទម្ងន់មួយតោនឥឡូវនាងចូលទៅបន្តិចទៀតខ្ញុំជាស្ត្រីខ្មែរនាងថាខ្ញុំជាស្ត្រីខ្មែរបាទខ្ញុំជាស្ត្រីខ្មែរពេលនឹងឯងនាងទម្លាក់ឈ្មោះសុភាបាត់ហើយឃើញទេទម្លាក់ឈ្មោះសុភាបាត់ហើយប៉ុន្តែយើងទៅជាអសាធារណនាមទៅជាឈ្មោះទលាយអឺវាមានតែស្ត្រីខ្មែរស្ត្រីខ្មែរមានន័យថាស្ត្រីគឺភេទនារីនាងនៅភេទហើយមាននៅជនជាតិខ្មែរជនជាតិខ្មែរហ្នឹងគឺជាប្រពៃណីជាភាសាជាអរិយធម៌អីដូច្នេះមិញហ្នឹងមកតោនហ្នឹងវានៅតែកន្លះតោននេះត
ម្ងន់ហ្នឹងចា៎នៅតិចតិចឃើញទេនាងដើរតួជាស្រីខ្មែរឈប់ដើរតួជាសោភាណាហោះឥឡូវនាងទៅទៅមកកំណត់ទៅមកកម្រិតទៀតខ្ញុំជាមនុស្សនាងថាខ្ញុំជាមនុស្សបាទកាលណានាងនិយាយអញ្ចឹងគឺថានាងមានតែក្បាលដងខ្លួនជើងដៃថ្លើមប្រមាថអីហ្នឹងគឺនាងជាមនុស្សទាំងអស់នៅក្នុងលោកហ្នឹងជនជាតិបារាំងជនជាតិខ្មែរជនជាតិវៀតណាមជនជាតិឥណ្ឌូនេស៊ីជនជាតិអីឲ្យតែជាមនុស្សគឺនាងទាំងអស់អញ្ចឹងនាងផុតអំពីប្រពៃណីខ្មែរផុតអំពីអីទាំងអស់អត់មានជាតិសាសន៍អត់មានទៅជាមនុស្សទលាយមែនទេទលាយហ្នឹងអញ្ចឹងចាំខ្លួនមិនកន្លះតោនហ្នឹងវានៅតែ2គីឡូទេណាវាទលាយមែនទេណាឥឡូវនាងចូលមកកម្រិតទៀតខ្ញុំជាសត្វលោកនាងថាខ្ញុំជាសត្វលោកបាទកាលណានាងនិយាយថាខ្ញុំជាសត្វលោកនាងជាសត្វលោកគឺពិតប្រកបមែនយើងចេះតែថាទេសត្វចាបដូចតែយើងវាត្រូវការហូបចុកវាត្រូវការរួមភេទវាត្រូវការហើដើរហើយើងក៏ដូចតែសត្វចឹងដែរគ្រាន់តែសត្វយើងនោះវាខ្ពស់ជាងអាសត្វចាបតែប៉ុណ្្នឹងអញ្ចឹងយើងនិយាយថាចាជាសត្វលោកគឺនាងជាសត្វរុយនាងជាសត្វមកនាងជាសត្វជាលេងនាងជាសត្វអន្ទ្រីនាងជាសត្វនាគធំនោះនាងសត្វគ្រប់សពទាំងអស់នៅក្នុងលោកអូទលាយមែនតើអញ្ចឹងមិញហ្នឹងមកកឡូហ្នឹងវានៅត្រឹមថាមកខំណាស្រាលមែនតើនៅស្រាលមែនតើចាឥឡូវនាងនិយាយមកជាប់ទៀតនិយាយមកជាប់ទៀតខ្ញុំជាទឹកដីភ្លើងខ្យល់ខ្ញុំជាទឹកដីភ្លើងខ្យល់បាទកាលណានាងនិយាយអញ្ចឹងតាមពិតរូបកាយយើងទឹកដីភ្លើងខ្យល់តើរូបកាយហ្នឹងបាទបំបែកធាតុទៅប្រពុតលោកថាទឹកដីភ្លើងខ្យល់ហើយនិយាយពីរឿងទឹកដីភ្លើងខ្យល់នាងទៅមើលដើមឈើមានទឹកដីភ្លើងខ្យល់មានចុះនៅក្នុងភ្នំមានទឹកដីភ្លើងខ្យល់មានចុះនៅក្នុងអាដេញនៅក្នុងអាកាសមានមានទឹកដីភ្លើងខ្យល់គ្រប់កន្លែងទាំងអស់គឺមានទឹកដីភ្លើងខ្យល់ពេលនេះនាងរលាយខ្លួនទៅនឹងចក្រវាលតែម្ដងនាងជាចក្រវាលតែមូលណានាងជាចក្រវាលតែមូលនាងមិនមែនជាមនុស្សមិនមែនជាសត្វមិនមែនជាដើមឈើមិនមែនជាអីទៅជាចក្រវាលតែមូលពេលហ្នឹងឯងអាមកខំមិញអាលាយអស់លីងទៅទេងាយអស់ទេទៅទេឲ្យសុំឲ្យនាងប្រកាន់នៅក្នុងហ្នឹងឯងទៅទេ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 ឃើញទេទៅទេទៅទេចាពេលហ្នឹងឯងសន្តិភាពមកនាងមានសតិដឹងពេលនេះនាងមានសតិដឹងប៉ុន្តែអត់មានប្រវត្តិរូបអីនៅក្នុងហ្នឹងទេអត់មានចិត្តនៅក្នុងហ្នឹងចិត្តផ្ដាច់ធ្លុតម្លាក់អស់លីងឃើញនាងធូរឯងនាងធូរឯងពេលហ្នឹងធូរលោកគ្រូបាទស្រាលធូរឡើងអស់ហ្មងស្រាលខ្លួនហ្មងលោកគ្រូបាទបាទទៅជាមនុស្សថ្មីហ្មងបាទអូអស់ចាណានាងនៅសង្ហមនៅមកសទុះអូឃើញហើយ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 បាទហ្នឹងឯងដេញគោលដៅនៃការបង្រៀនរបស់ខ្ញុំគឺនាំនាងទៅដល់អាកន្លែងហ្នឹងហ្មងទៅដល់អាកន្លែងដេញទៅទេហ្នឹងហើយឃើញនេះទៅដល់អាកន្លែងទៅទេហ្នឹងនៅក្នុងបន្ទប់អាហ្នឹងបន្ទប់ទី2ហ្នឹងបន្ទប់ទី2ហ្នឹងបាទចាចាគឺបន្ទប់ចិត្តបន្ទប់មួយទៀតអាបន្ទប់ទៅទេហ្នឹងបន្ទប់ទេមនុស្សមិនដែលទៅដល់អាហ្នឹងទេអញ្ចឹងចាំបាទតោះតែតោះយើងរៀនទម្លាក់ចោលទម្លាក់ចោលឈ្មោះសុភាទម្លាក់ចោលរឿងរ៉ាវស្អីស្អីអស់ហ្នឹងទម្លាក់ចោលទៅយើងអាចទៅឈរជាមនុស្សអត់មានស្អីទាំងអស់នៅក្នុងខ្លួនហ្នឹងអញ្ចឹង
នាងចាំបានហើយខ្ញុំរូបចាខ្ញុំស្គាល់បានឲ្យរូបភាពមួយទៀតឲ្យរូបភាពមួយទៀតនាងឲ្យទៅច្បាស់ពេលដែលយើងកើតមកចាខួរក្បាលយើងទៅទេហ្មងនាងខួរក្បាលយើងទៅទេបាទអាយុ2ខែទៅទេខួរក្បាលអត់មានស្អីទាំងអស់អាលីងអោះនាងអាយុចាមួយឆ្នាំក៏ទៅទេហើយខួរក្បាលហ្នឹងតែដឹងក្តីឯងបើកភ្នែកឯងភ្លឺទៅដឹងឯងប៉ុន្តែនិយាយពីសុបាយអាយុមួយឆ្នាំហ្នឹងសុបាយណាស់ហេតុចាវាអត់ទាន់មានអាបុគ្គលតូចឈ្មោះខ្ញុំមានខ្ញុំចាខ្ញុំសុភានេះវាអត់ទាន់មានបើគេហៅឈ្មោះសុភាណានាងទៅតែងតែនិយាយថាណោសុភាវាឃ្លានស្រីទឹកណោសុភាវាអឺវាចង់ដែរចេញទៅក្រៅសុភាតាមពិតអាឈ្មោះសុភាហ្នឹងអត់ទាន់ចូលក្នុងខ្លួនក្មួយផងទេម្ល៉េះហើយនិយាយពាក្យសុភាហ្នឹងគេឲ្យឈ្មោះឲ្យហ្នឹងមិនហៅតែខ្លួនឯងសុភាទេមានន័យថាខ្លួនកាលពីអាយុមួយឆ្នាំហ្នឹងតទេសុទ្ធតែម្ដងតទេសុទ្ធដូចអាមិនដេញដេញក្មួយឡើងទៅវិញទៅដល់អាទឹកដីភ្លើងចោះតទេអញ្ចឹងឯងអញ្ចឹងបានចាតទេអាក្មួយមួយឆ្នាំហ្នឹងវាសុបាយណាស់នាងសបាយណាស់សបាយណាស់វាដើរទៅណាក៏សបាយរីករាយបានបាយម្ដងក៏វាសបាយឃើញអាភ្លៀងធ្លាក់តតនោះក៏សបាយនាងសម័យមើលមើលកាលតែក្មួយនៅទូចនោះសបាយណាស់ចាចាលោកគ្រូបាទពេលហ្នឹងកតុបកតុបទី2អាកតុបតទេហ្នឹងគឺមានមកតែដល់ដល់ក្មួយអាយុ1ឆ្នាំអាយុ2ឆ្នាំគេបង្កើតកតុបមួយទៀតឲ្យក្មួយហ្នឹងកតុបសភាហ្នឹងគេបង្កើតហើយហើយបង្កើតហ្នឹងគេបញ្ចូលរឿងមកនាងរៀនសូត្រនាងជួបមើលកុនទៅជួបអារឿងគេសម្លាប់គ្នាណានៅក្នុងហ្នឹងរឿងរ៉ាវក្មួយគេធ្វើបាបធ្វើអីនៅហ្នឹងហើយដល់អញ្ចឹងទៅវាសំសោះនាងមកនៅអាកតុបទី2នេះអាកតុបពេញដល់ក្នុងនេះនាងមកនៅហ្នឹងរហូតមកដល់ហើយពងនិយាយគ្នានាងនៅក្នុងអាកតុបទី2នេះប៉ុន្តែភ្លេចអាកតុបដើមបាត់បាទប៉ុន្តែអាកតុបដើមនៅហ្នឹងអាកតុបទៅលេងនៅហ្នឹងនៅជាមួយយើងរាល់ថ្ងៃហ្នឹងបាទគ្រាន់តែនាងទម្លាក់ចោលទៅនាងទៅដល់នឹងភ្លាមអញ្ចឹងយើងសប្ដាហ៍រួមនៅពីកតុបនាងកតុបទី1អាកតុបចង្អៀតឈ្មោះសោភាហ្នឹងកតុបនឹងមានប្រវត្តិមានរឿងរ៉ាវស្មុគស្មាញយើងជាប់នៅឃុំនៅក្នុងហ្នឹងប៉ុន្តែកតុបទី2នៅចិត្តយើងហ្នឹងគឺថារស់នៅជាមួយយើងប៉ុន្តែយើងមិនដែលទៅដល់ព្រោះយើងអត់ដឹងប៉ុន្តែឥឡូវនាងដឹងខ្លួនហ្នឹងហើយទៅអាកតុបទី2ហ្នឹងទៅបាទហើយដើម្បីទៅដល់កតុបចាដើម្បីទៅដល់អាកតុបដេញតទេហ្នឹងនាងគ្រាន់តែមើលសោភាហ្នឹងអេសោភាគេគិតពេលដែលថាសោភាគេគិតនាងខ្ទាតខ្លួនក្មួយហ្នឹងទៅអាកតុបតទេហ្នឹងបាទពេលដែលដឹងថាចាបាទដូច្នេះនាងទៅអាកតុបហ្នឹងទៅអញ្ចឹងនាងយល់បានទេអាទឹកដៃខ្លួនខ្ចូលហ្នឹងយល់លោកគ្រូដូចឡើងស្រាខ្លួនយល់ទឹកដៃភ្លៀងខ្ចោលបាទបាទបាទនឹងបាទបាទដូច្នេះក្មួយអាចនឹងប្រើវិធីហ្នឹងហើយដឹងខ្លួនថានៅក្នុងខ្លួនអាត្មាអញហ្នឹងមានពីរកតុបស្រាប់ណាដូច្នេះអាត្មាអញត្រូវតែមករកអាកតុបតទេហ្នឹងឲ្យបានហ្នឹងទៅចាបាទដូច្នេះជីវិតរបស់នេះនឹងបដូរមកតាំងពីថ្ងៃនេះទៅយល់អំពីរឿងហ្នឹងគឺបដូរមកដឹងថាអូអាចិតមកបោកប្រាស់អញទៀតណានាំអញដើរទៀតណា
អាយខុំអញមកជិតហើយអញមកដល់លើអាយខុំអញរហូតអញមិនដែលស្គាល់អញទេអញ្ចឹងតាំងពីថ្ងៃនេះទៅអញឈប់បោកអញទៀតហើយអញមានកន្លែងអញឈរទៀតហើយណាអាយក៏មកបោកអញបាទធំនឹងឯងប្រពុតលោកលោកត្រាស់ដឹងលោកនិយាយអូទៀនពេលត្រាស់ដឹងភ្លាមលោកអូទៀនភ្លាមថាអូខ្ញុំឃើញជាងសង់ផ្ទះហើយឥឡូវនេះឥឡូវអ្នកឈប់មកសង់ផ្ទះនៅក្នុងខ្លួនខ្ញុំទៀតហើយឃើញទេពាក្យហ្នឹងចំត្រង់ហ្នឹងចាអ្នកឯងឈប់មកសង់ផ្ទះនៅក្នុងផ្ទះខ្ញុំទៀតហើយដូច្នេះថ្ងៃនេះមានការផ្ដាល់ដឹងថាអូអញមានឆ្នោតមកសលឹកយ៉ាងធំនៅក្នុងខ្លួនអញអត់ដឹងតាំងពីកើតមកបាទដូច្នេះនាងទៅបើកលុយនៅរង្វាន់ធំហ្នឹងទៅតាំងពីថ្ងៃនេះទៅបាទលោកគ្រូបាទថ្ងៃនឹងឡើងភ្លឺច្បាស់ចេះហ្មងលោកគ្រូបាទឡើងស្ប៉ាងហ្មងដូចឡើងអស់ពីក្នុងខ្លួនហ្មងបាក់ទៅឈើនៅកន្ទប់ទី2បាទបាទដល់ពេលអញ្ចឹងយល់បានឡើងដូចទុកកង្វល់អីដូចអស់លីងហ្មងពីខ្លួនហ្មងលោកគ្រូថ្ងៃនឹងខ្ញុំយល់ឡើងច្បាស់ហ្មងអូសាទរអរគុណលោកគ្រូបាទបាទបាទសប្បាយចិត្តណាស់អញ្ចឹងប្អូនអាក្មួយឈុនលៀងក៏រត់តែសប្បាយទៀតប្រិមិត្តជាទីស្នេហានិងអ្នកផលិតខ្ញុំសូមស្លេះកិច្ចសន្ទនារវាងខ្ញុំនិងលោកគ្រូឈុនលែងព្រមទាំងភារកិច្ចរបស់លោកស្ដីអំពីខ្ញុំបានកើតលើកទី2ហើយសូមស្លេះត្រឹមនេះសិនសូមអ្នកបន្តស្ដាប់ទៅភាពផ្សេងផ្សេងទៀតសូមអ្នកឆ្លងផុតអំពីភាពលងិតលងងទៅត្រាស់ដឹងសូមអ្នកឆ្លងផុតពីភាពលងិតភាពងងឹតទៅពន្លឺណាសេចក្តីសុខសប្បាយសុភមង្គលបរមសុខសូមអ្នកឆ្លងផុតអំពីវិរវត្តសង្សារទៅកាន់ត្រើយនៃព្រះនិព្វានបានសុខទៅសន្តិភាពសន្តិភាពសន្តិភាពសូមអរគុណនិងជម្រាបលា